ទៅទេសនិកជនជាទីគោរពនិងជាទីមេត្រីស្វាគមន៍មកកាន់កម្មវិធីហោមេព័ត៌មានម៉ោងទី2បាទសូមស្វាគមន៍ប្រិមិត្តយើងវិលមកជួបគ្នាគូទី2បាទសម្រាប់គូទី2ខ្ញុំជាមួយសិលាចាប់ផ្ដើមពីម៉ោង 8:00 បន្តិចម៉ោង 8:05 នាទីរហូតដល់ម៉ោង 10:00 ជាងបាទចឹងទេរឿងរ៉ាវដែលកើតឡើងទាំងយប់ទាំងថ្ងៃទាំងហេតុការណ៍ដែលកើតឡើងថ្មីៗបំផុតហើយនឹងរឿងខ្លះទៀតដែលជារឿងត្រូវបន្តភាកបញ្ចប់ ក៏ត្រូវជម្រាបជូនទៅទាំងអ្នកជួនធម្មនឹងថាព្រឹកនេះដែរចា៎បាទចឹងទេដើម្បីកុំឲ្យខកពេលព្រោះពេលវេលាកំពុងតែរំកិលទៅមុខហើយហើយអ្នកទស្សនាខ្លះគាត់ក៏ប្រញាប់ទៅចូលបរោរបស់គាត់ដែរមិនចឹងធ្វើម៉េចមើលឲ្យបានមកវគ្គចា៎ហើយតើមកវគ្គនឹងរឿងអីទៅបាទឥឡូវសូមជម្រាបជូននៅពលករបស់យើងមុនចុះបាទដោយសារតែមានការវិវត្តចុងក្រោយបាទ ការបញ្ជូនពលករខ្មែរមកពីប្រទេសថៃនៅតែបន្តអត់តាន់ដាច់នៅឡើយទេបន្តបន្តនៅឡើយទេតែគាត់ថាវាថយចុះវាមិនកើនឡើងដូចមុនប៉ុន្តែតកតងនឹងរឿងថាតើភាគីថៃត្រូវការពលករខ្មែរតទៅទៀតឬក៏យ៉ាងណានោះទូទាំងជននឹងឥឡូវមានការវិវត្តចុងក្រោយគឺថាថៃបានប្រកាសទទួលយកពលករខ្មែរវិញប៉ុន្តែ ពលករនោះត្រូវតែស្របច្បាប់បាទដែលការលើកឡើងបែបនេះខណៈដែលមន្ត្រីការទូតរបស់កម្ពុជានៅទីក្រុងបាងកកចាប់ផ្ដើមជួបជជែកគ្នាអំពីការបញ្ជូនពលករខ្មែរយ៉ាងតក់ក្រហល់ចូលមកប្រទេសវិញបាទថៃបានប្រកាសទទួលយកពលករខ្មែរវិញបើពលករទាំងអស់នោះស្របច្បាប់បាទប្រទេសថៃបានបញ្ជាក់ជំហររបស់ខ្លួននៅថ្ងៃអង្គារកាលពីម្សិលមិញថា ខ្លួននឹងទទួលយកពលករកម្ពុជាដែលត្រូវបញ្ជូនចេញទៅនៅពេលថ្មីនេះមកធ្វើការវិញក្នុងខណៈពេលដែលពលករទាំងនោះឲ្យស្របច្បាប់ក៏ប៉ុន្តែប្រទេសថៃបានដាក់លក្ខខណ្ឌថាពលករទាំងនោះត្រូវតែត្រឡប់មកវិញធ្វើត្រឡប់មកធ្វើការវិញដោយភាពស្របច្បាប់លោកកុយគង អនុរដ្ឋលេខាធិការក្រសួងការបរទេសនិងជាអ្នកនាំពាក្យរបស់ក្រសួងការបរទេសកម្ពុជាបានបានដឹងថា ឯកអគ្គរដ្ឋទូតកម្ពុជាប្រចាំនៅទីក្រុងបាងកកលោកស្រីអេតអសូភាបានជួបជាមួយរដ្ឋមន្ត្រីការបរទេសថៃស្ដីទីកាលពីព្រឹកថ្ងៃអង្គារម្សិលមិញនេះគឺភាគីថៃបានសន្យាថានឹងទទួលយកពលករកម្ពុជាទៅវិញប៉ុន្តែសូមឲ្យពលករទាំងអស់នោះត្រូវតែមានលក្ខខណ្ឌស្របច្បាប់បាទនេះដែលបានជួបកាលពីម្សិលមិញហ្នឹង អញ្ចឹងពលករកម្ពុជាដែលបានវិលត្រឡប់មកស្រុកកំណើតវិញនេះគឺបើសិនជាចង់ទៅធ្វើការនៅក្នុងប្រទេសថៃវិញគឺថៃទទួលយកទាំងអស់ប៉ុន្តែឲ្យតែពលករទាំងអស់នោះត្រូវតែមានឯកសារនិងលិខិតជាក់លាក់បញ្ជាក់ពីអាជ្ញាធរដែនដីរបស់ប្រទេសមួយបាទអញ្ចឹងឥឡូវនេះទោះបីថាពលករកម្ពុជាបានសម្រុកចូលមកប្រទេសកម្ពុជាវិញយ៉ាងណាក៏ដោយប៉ុន្តែ ថៃឥឡូវកំពុងតែជួបបញ្ហាវិបត្តិពលករអ្នកធ្វើការនៅតាមក្រុមហ៊ុនសហគ្រាសហើយកាលពីម្សិលមិញនេះក៏មានក្រុមហ៊ុនមួយចំនួនបានជួបប្រជុំគ្នានៅក្នុងប្រទេសថៃក្រុមហ៊ុននៅក្នុងប្រទេសថៃទេបានជួបប្រជុំគ្នាដោយសារតែក្រុមហ៊ុនមួយចំនួនធំកំពុងតែជួបវិបត្តិអ្នកដែលគ្មានពលករសម្រាប់ធ្វើការនៅក្នុងក្រុមហ៊ុនរបស់គេបាទរូបភាពទាំងអស់នេះដែលភាគីថៃបានបង្ហាញឲ្យឃើញថាទោះបីថាឥឡូវរដ្ឋាភិបាលសឹកថៃដែលបានបណ្ដេញពលករបរទេសចេញប៉ុន្តែវិបត្តិសេដ្ឋកិច្ចរបស់ប្រទេសថៃគឺកំពុងតែកើនឡើងដោយសារតែខ្វះអ្នកធ្វើការបាទពីព្រោះថៃបានពឹងផ្អែកទៅលើពលករក្រៅប្រទេសដែលកំពុងតែបំពេញការងារនៅតាមបណ្ដាក្រុមហ៊ុនសហគ្រាសនិងតាមចំការនិងនេសាទមួយចំនួនប្រមាណជាជាង3លានអ្នកនៅក្នុងប្រទេសថៃ ប៉ុន្តែឥឡូវដោយសារតែនយោបាយថៃមានការប្រែប្រួលធ្វើឲ្យក្រុមហ៊ុនធំៗមួយចំនួននៅក្នុងប្រទេសថៃមានកង្វល់អំពីការខ្វះខាតអ្នកធ្វើការភាគីថៃបានសំណូមពរដល់ពលរដ្ឋខ្មែរមិនស្រោចច្បាប់ទាំងឡាយត្រូវតែវិលត្រឡប់ទៅវិញប៉ុន្តែត្រូវបំពេញបែបបទឲ្យគ្រប់គ្រាន់បាទនោះភាគីថៃនឹងទទួលយកវិញជាមិនខាន គេនៅតែទទួលស្គាល់បើសិនជាពលករកម្ពុជាពិតជាស្របច្បាប់មែន
គេចង់ឲ្យស្របច្បាប់ទាំងអស់គ្នាដើម្បីជៀសវាងការជួញដូរមនុស្សនិងការកេងប្រវ័ញ្ចកម្លាំងពលកម្មពីសំណាក់ពលករពលករកម្ពុជាទាំងស្របច្បាប់និងខុសច្បាប់ត្រូវបានគេប៉ាន់ប្រមាណមើលថាមានប្រមាណជាជាង 46 ពលករខ្មែរដែលត្រូវបញ្ជូនត្រឡប់មកវិញនោះមានបានកើនឡើងមកទល់នឹងពេលនេះរហូតដល់ជិត20,000នាក់ហើយបាទរហូតមកដល់ពេលនេះបាទលោកកុយគុនក៏បានឲ្យដឹងដែរថាអគ្គរដ្ឋទូតកម្ពុជាបានជួបជាមួយនឹងរដ្ឋមន្ត្រីស្ដីទីក្រសួងការបរទេសថៃភាគីទាំងសងខាងបានឯកភាពគ្នាបង្កើតឲ្យមានទូរស័ព្ទហតឡាញ មួយ ដើម្បីភ្ជាប់ការតាក់ទងរវាងក្រសួងការបរទេសថៃនិងស្ថានទូតកម្ពុជាដើម្បីផ្ទៀងផ្ទាត់ព័ត៌មាននិងដោះស្រាយបញ្ហាកម្មករកម្ពុជានៅក្នុងប្រទេសថៃមន្ត្រីណែនាំពាក្យរូបនេះក៏បានបញ្ជាក់ផងដែរថាប្រទេសថៃកំពុងតែពិនិត្យបន្ថែមទៀតអំពីលទ្ធភាពដែលធ្វើឲ្យពលករខុសច្បាប់កម្ពុជាឲ្យទៅជាពលករស្របច្បាប់វិញដូច្នេះឥឡូវយើងឃើញថាថៃហាក់ដូចជាការបន្ធូរបន្ថយបន្តិចវិញ ដោយសារតែបញ្ហាវិបត្តិនៅក្នុងប្រទេសថៃគឺមិនត្រឹមតែវិបត្តិនយោបាយទេប៉ុន្តែឥឡូវនេះវិបត្តិខ្វះពលករធ្វើការនៅតាមរោងចក្រសហគ្រាសមួយចំនួនដោយសារតែនយោបាយថៃចុងក្រោយដែលបណ្ដេញចេញពលករបរទេសបាទឯទូតកម្ពុជាដែលបានជួបជាមួយនឹងអគ្គលេខាធិការក្រសួងការបរទេសថៃរឿងតាក់ទងនឹងការបញ្ជូនពលករកម្ពុជាមកនេះ ក៏បានលើកឡើងអំពីបញ្ហាទាំងអស់នេះដែរហើយអៃដមកុយគុងក៏បានបញ្ជាក់ផងដែរថាការជួបគ្នាបន្តបន្ទាប់តាក់ទងនឹងការបញ្ជូនពលករយ៉ាងតក់រហូតមកកម្ពុជាវិញនេះគឺកម្ពុជាមិនសប្បាយចិត្តទេព្រោះការបញ្ជូនបែបនេះគឺមិនបានប្រាប់ឲ្យដឹងមុនទេបាទគឺបញ្ជូនមកដូចទឹកបាក់ទំនប់តែម្ដង បាទអៃដាំកុយគុងបានបញ្ជាក់ថាឯកអគ្គរដ្ឋទូតកម្ពុជាប្រចាំទីក្រុងបាងកកបានជួបពិភាក្សាការងារចាំបាច់មួយចំនួនដែលតាក់ទងទៅនឹងបច្ចុប្បន្នភាពនៃការបញ្ជូនពលករខ្មែរខុសច្បាប់មកវិញក៏ប៉ុន្តែកម្ពុជាមិនបានកោះហៅដំណាងរដ្ឋទូតរាជទូតថៃនៅក្នុងទីក្រុងភ្នំពេញមកជួបជជែកគ្នាម្ដងទៀតឡើយបន្ទាប់ពីជំនួបការពីសប្ដាហ៍មុនបានរួចរាល់ ជាមួយនឹងគ្នានេះដែរនាយករដ្ឋមន្ត្រីស្ដីទីកម្ពុជាអៃដាមបៈនាយករដ្ឋមន្ត្រីសខេងក៏បានហៅការបញ្ជូនពលករខ្មែរមកប្រទេសវិញនេះពេលនេះធ្វើឡើងដោយតក់ក្រហល់បំផុតតាមគម្រោងឯកអគ្គរដ្ឋទូតកម្ពុជាប្រចាំនៅប្រទេសថៃត្រូវមានជំនួបសំខាន់ជាមួយនឹងតំណាងក្រសួងការបរទេសថៃនៅរុស្ស៊ីថ្ងៃអង្គារម្សិលមិញដែលបានបាននៅលទ្ធផលជាច្រើនដែលភាគីថៃទទួលបានដែលភាគីថៃបាន យល់ព្រមថានឹងទទួលយកពលករទៅវិញប៉ុន្តែឲ្យពលករទាំងនោះត្រូវតែស្របច្បាប់បាទនេះដែលកាលពីម្សិលមិញហ្នឹងគឺមានចំនួនបែបហ្នឹងទូទាំងនិជនហើយបើតាមតួលេខដែលខាងលោកអភិបាលក្រុងប៉ោយប៉ែតកាលពីម្សិលមិញលោកងៅមេងជ្រួនបានបញ្ជាក់ថាពលករដែលបានបញ្ជូនមកតាមច្រក អន្តរជាតិប៉ោយប៉ែតកាលពីថ្ងៃអង្គារម្សិលមិញនេះគឺមានចំនួនសរុប14,498នាក់បាទហ្នឹងគឺកាលពីម្សិលមិញហើយក្នុងនោះមានស្ត្រី5,423នាក់កុមារចំនួន1,125នាក់ហើយនិងចំនួនរថយន្តដែលបញ្ជូនមក190គ្រឿង ក្នុងនេះយើងឃើញមានសប្បុរសជននិងថ្នាក់ដឹកនាំមួយចំនួនក្នុងនោះក៏មានលោកហ៊ុនម៉ាណីក៏បានទៅមើលប្រជាពលរដ្ឋដែលគាត់ពលករដែលត្រូវបានបញ្ជូនមកមានជំងឺដែលកំពុងតែព្យាបាលនៅក្នុងមន្ទីរសុខនៅក្នុងកន្លែងសុខាភិបាលបាទហើយនឹងថ្នាក់ដឹកនាំអាជ្ញាធរខេត្តបាទហើយក្រុងនិងសមត្ថកិច្ចគ្រប់លំដាប់ថ្នាក់ នៅតែបន្តការជួយដឹកជញ្ជូនពលករខ្មែរទៅស្រុកកំណើតបាទក្នុងនោះយើងក៏មានសប្បុរសជនដែលជាពលរដ្ឋខ្មែររបស់យើងគាត់មានចិត្តសប្បុរសធម៌ដែលផ្ដល់នៅជំនួយដូចជាបាយកញ្ចប់ទឹកសុទ្ធដល់ពលករដែលគាត់កំពុងតែអត់សេចក្តីឃ្លានបាទក្នុងនោះក៏មានអង្គការក្រៅរដ្ឋាភិបាលក៏ជួយជំរុញនៅទីនោះដែរ
ហើយក្រៅពីនេះយើងឃើញមានសាច់ញាតិបងប្អូនខាងពលករមួយចំនួនធំដែលត្រូវបានត្រូវបានទៅដល់គោដៅនោះតែម្ដងដើម្បីរកសាច់ញាតិរបស់ខ្លួនបាទថាតើពេលខ្លះទៅសាច់ញាតិថាបានបាត់សាច់ញាតិតាំងពីឆ្នាំមុនទៅហើយតាំងពីទៅប្រទេសថៃមកទល់នឹងពេលនេះគឺមិនទាន់រកឃើញនៅឡើយទេហើយការមកសាប់ការពីម្សិលមិញនេះទៀតសោតក៏ កម្ពុជារបស់យើងបានទទួលនៅការបញ្ជូនមកវិញនៅសាកសពពលករខ្មែរចំនួន3នាក់ផ្សេងទៀតដែលបានគ្រោះថ្នាក់ចរាចរណ៍នៅក្នុងប្រទេសថៃហ្នឹងហើយបានបញ្ជូនមកឥឡូវនេះសាកសពទាំង3នាក់នេះត្រូវបានគេដឹងថារស់នៅក្នុងទឹកដីខេត្តបន្ទាយមានជ័យទេហើយការស្លាប់នោះគឺស្លាប់ដោយសារតែករណីគ្រោះថ្នាក់ចរាចរណ៍បាទអញ្ចឹងម្សិលមិញនេះគឺសាច់ញាតិបានមកទទួលហើយ ហើយក្រៅពីនេះក៏យើងឃើញមានសេវានៃការថែរក្សាសុខភាពប្រជាពលរដ្ឋក៏បានល្អប្រសើរដែរបាទនេះជាសាកសពពលកររបស់យើងដែលបានបញ្ជូនមកកាលពីម្សិលមិញនេះបាទនេះជាលើកទី3ហើយដែលថៃបានបញ្ជូនសាកសពពលករខ្មែរដែលស្លាប់ដោយសារគ្រោះថ្នាក់ចរាចរណ៍ជាបន្តបន្ទាប់នេះជាលើកទី3ហើយកាលពីម្សិលមិញនេះគឺនៅវេលាម៉ោង ប្រមាណជា3នឹង40នាទីរសៀលម្សិលមិញហ្នឹងគឺខាងភាគីថៃនឹងបានបញ្ជូនសាកសពពលករខ្មែរហ្នឹងមកដល់បាទបើតាមលោកឧត្តមសេនីយ៍ត្រីអត់ខែមស្នងការនគរបាលខេត្តបន្ទាយមានជ័យបានប្រាប់ថាសាកសពពលករខ្មែរទាំង3នាក់នេះទាំង3នេះគឺមានឈ្មោះពិនលុញបាទអាយុ21 7ឆ្នាំរស់នៅភូមិគុកត្បាល់គុកត្បាស់ឃុំបេងស្រុកបន្ទាយអំពិលខេត្ត ឧត្តមមានជ័យបាទខេត្តឧត្តមមានជ័យហើយទី2គឺឈ្មោះកាន់ជេនភេទស្រីអាយុ31ឆ្នាំរស់នៅភូមិស្រះឈូកស្រះឈូកស្រះឈូកកើតឃុំស្រះជីករស់ក្នុងស្រុកខេត្តបន្ទាយមានជ័យនិងទី3ឈ្មោះភឹមភឿតភេទស្រីអាយុ49ឆ្នាំរស់នៅភូមិស្រះឈូកបាទរស់នៅភូមិជាមួយគ្នាមិញហ្នឹងបាទអញ្ចឹងមួយនៅខាងខេត្តឧត្តមមានជ័យ ហើយពីទៀតនោះនៅខាងខេត្តបន្ទាយមានជ័យទេបាទហើយទៅធ្វើពលករនៅក្នុងប្រទេសថៃហើយបើតាមការបញ្ជាក់ប្រាប់ពីអាជ្ញាធរថៃគេបញ្ជាក់ថាករណីគ្រោះថ្នាក់ចរាចរណ៍នេះបានកើតឡើងទៅលើពួកគេដោយសារតែមេខ្យល់នឹងបាក់មេខ្យល់ដែលជាជនជាតិថៃនឹងបានដឹកពលករក្នុងរថយន្តនឹងគឺមានចំនួន 25នាក់ពេលនោះគេឃើញตำรวจថៃគេបើកកិច្ចតែตำรวจថៃនៅកន្លែងច្រកផ្សេងៗពេលនោះនៅពេលដែលបើកកិច្ចតែตำรวจថៃនឹងទាហានថៃធ្វើឲ្យរថយន្តនោះបានបែកកង់កន្លាប់បណ្ដាលឲ្យពលករខ្មែរ3នាក់នឹងស្លាប់ហើយនឹងរងរបួសចំនួនជាង10នាក់ផ្សេងទៀតពេលនោះនៅពេលដែលគ្រោះថ្នាក់កើតឡើងនឹងទើបខាងភាគីថៃនឹងសម្រេចបញ្ជូនពួកគេមកដល់កម្ពុជាយើងកាលពីម្សិលមិញ បានអញ្ចឹងរឿងរ៉ាវដែលបានកើតឡើងនៅតាមច្រកអន្តរជាតិប៉ោយប៉ែតការបញ្ជូនពលករត្រឡប់មកវិញនេះគឺមិនទាន់បានបញ្ចប់ទេទូទាំងជនហើយនៅតាមច្រកផ្សេងៗទៀតបាទគឺនៅច្រកខាងច្រកចាំយាមខេត្តកោះកុងច្រកប៉ៃលិនច្រកភ្នំព្រឹកបាទច្រកដូងច្រកភ្នំដីច្រកជាំសង្ងាំច្រកអូស្មាច់ បាទសរុបច្រកទាំងអស់នោះបើតាមតួលេខដែលត្រូវបានស្រង់ពីអាជ្ញាធរឃើញថាពលករដែលត្រូវបានបញ្ជូនមកជិត20ម៉ឺននាក់ហើយបានតែជាង15ម៉ឺននាក់បាទអញ្ចឹងអត់ទាន់គ្រប់ទេទូទាំងជនតាមពិតពលករខ្មែររបស់យើងគឺបើតាមតួលេខក្រៅផ្លូវការនោះគឺកំពុងតែបំរើការងារនៅក្នុងប្រទេសថៃហ្នឹងគឺជាង40ម៉ឺននាក់បាទប៉ុន្តែមានតួលេខមួយទៀត បាទតួលេខមួយទៀតដែលខាងអង្គការសង្គមស៊ីវិលនោះបានបង្ហាញថាមានទាំងស្របច្បាប់ទាំងខុសច្បាប់សរុបទាំងអស់មួយលានអ្នកជាងឯណោះបាទវាទៅចេះដែរបាទនឹងតួលេខមួយណាស់ពិតប្រាកដបាទប៉ុន្តែយ៉ាងណាក៏ដោយយើងត្រូវតែជួយជុំជែងចំពោះពលករដែលវិលត្រឡប់មកនេះដោយសារតែគាត់បានជួបការលំបាក ព្រោះពលករម្នាក់ៗដែលបាននិយាយនៅច្រកប៉ោយប៉ែតហ្នឹងគាត់បានបង្ហាញថាគឺពិតជាមានការធ្វើបាបនៅក្នុងប្រទេសថៃមែនហើយអ្នកខ្លះទៀតថា
quạt ruột mọt đời khuôn anh đời xa tay lưu tầm năng thá kế thể hiện thay nâng cầm phung tay phương tư đồn cắm chấm phúc bộ lọc bỏ tế hay cầm phúc lọc khá tiết trao ban kế bành xâm lạp đời xa tay biết bích tầng ổn đấy đại con lăng tầng lưu bộ lọc khám ai nông tế thay nâng hay ban nòm khuôn anh xâm rách bọc bẹp bọc bún khá ruột mọt đời khuôn anh khá tiết trao ban kế chấp bình chun màu và để thua ơi vì nít chọ bòi bát căn tại bọc bẹp bọc bún khá lăng bạn đi hè tiệm tông nâng paramin chung với những pull cò khmer một vị bồ tát thầy tu tiền để chuẩn hơi nâng có sông chấm riệp bằng phong đại thà tận tâm nâng pull cò một đo nâng chọn vùng này bồi bài ní còn miên mê cho khá tiết bài chia luôn luôn pull cò nâng ta một nhộng đắc tông chơi môi cho pi đắc tông tổ báo prakhne tiết hai chân bàn miên bằng phong còn còn tê một nhộng mình như thà thì hãy có chọn bồi bài miên đột chuẩn là bảo thật bị bàn rút dân ông ca sử dụng dịch vấn kỳ chui và ta hãy ít bàn chiên nước tại bóng bốn bộ lực của nước tại tranh bao phụ mê cho mà chúng luôn tiếp đời xa rước đặc mơ này mà dô lưu khi nha ổ thật tiền này mới mới bóng bốn này bộ lực của mình để bàn màu này cùng tranh bao cả tranh bao tàu khéo hay à lâu ai tranh bao nó một nông tiến này và đối chiếc bị bạc mẹn tên mà khi nha cổng phung tại chút cao lòng bạc hay bay miên ảnh liệt ở các tàu ở thứ ba khi nha chẳng tiết á bà mới con tôi con thông ôi thằng bình thực bình đây bà bạn ở con tôi tên này chuẩn đi hả chị bỏ miền trong cao sản lập thằng ngày mà xa mình bà mình men trong cao đó tìm cho về đường trong cao mình toàn đó tìm cho tế bình đang trong như là trong cao mà sao mày đi cứ miền chiêng chiêng mùi mơ nét đại bàn bởi chung một cặp mà xa mình còn tại sở rộp rùm nâu cho bòi bẹt đi bộ lực coi tranh tam trọ quay phải đấy chiên đọc bằng phần mơ nhẹ thay hay và con tôi tên này chuyện lớn đi mà rơi đi xong pê xâm lạng tay dân bàn tay tiết dừng vân một chục này và to tiết bà.